Hello បងប្អូនគ្នាចឹងហ្នឹងខ្ញុំមានវីដេអូមួយទាក់ទងទៅនឹងការ injection លើ database របស់ website ណាមួយគេតអញ្ចឹងធានបទយើងហ្នឹងគឺយើងធ្វើការ injection វាយប្រហារទៅលើគេហទំព័ររបស់ថៃដែលយើងប្រើប្រាស់ជាមួយនឹង SQL Map។ OK ចឹងអានឹងយើងនឹងធ្វើវីដេអូពីវិធី injection ទាំងអស់គ្នា។ចឹងជាដំបូងអ្នកទាំងអស់គ្នាត្រូវបើកទៅលើ website ណាមួយអ្នកទាំងអស់គ្នាចង់ធ្វើការ attack ចូល database ហើយបន្តមកទៀតយើងធ្វើការ check មើលជារកកន្លែងខ្វះខាតរបស់ website ណាតើ website វាមានចន្លោះប្រហោងត្រង់ណាខ្លះជាទូទៅ SQL injection គឺវាមានអត្ថភាពខ្លាំងទៅលើការចាក់យក data ក្នុង database គឺឬក៏យើងធ្វើការដាំឬក៏យើងរួចចូលក្នុង database ដើម្បីយកតម្លៃរបស់វាហើយអញ្ចឹងខ្ញុំប្រើនេះគឺខ្ញុំប្រើប្រាស់ជាមួយនឹង tool សាមញ្ញមួយ tool តាំងពីជំនាន់បុរាណគឺ SQL Map។ អញ្ចឹង SQL Map គឺយើងប្រើដើម្បី injection យក database របស់ website ដែលមានចន្លោះប្រហោងហើយដូចជា website នេះឥឡូវយើងទៅមើលទៅលើ website នេះអញ្ចឹងនេះជា website មួយរបស់ខាងអ្នកជិតខាងយើងណាប៉ុន្តែតែពីរតែខ្ញុំថា website គេធ្វើអីដែរខ្ញុំមិនទាន់យល់ទេ។អញ្ចឹងយើងទៅមើលលើ tool របស់យើងហើយខ្ញុំប្រើប្រាស់ជាមួយនឹង SQL Map។ អញ្ចឹងទីមួយខ្ញុំ check មកថាតើ tool ខ្ញុំមានអត់នេះខ្ញុំបានលើ Ubuntu ណា។អញ្ចឹងបើអ្នកនរចង់ check មើលថា SQL Map នេះអើសម្រាប់អ្នកដែលមាន Ubuntu ហើយអត់ install គឺអត់អីទេ Linux ចាំតកោ Linux យើងវាយថា sudo apt ឬក៏ apt install SQL Map ចឹង enter ទៅវា install ហើយតែថាខ្ញុំ install ហើយខ្ញុំអត់ install ដល់ទេតោះអញ្ចឹងយើងទៅ check មើល website ហ្នឹងបន្តិចមើលយើងមើលមាន home page មាន about us about us OK មាន work មាន14អីនេះ OK ហាក់ចឹងជាដែលប៉ាមកយើងដឹងនេះរបស់ PHP នេះ website នេះ build ដោយ PHP។ OK ចឹងយើងទៅតេស្តមើលថាយើងអាចធ្វើការ hit ចូលយក database វាបានឬក៏អត់ឥឡូវយើងទៅបើក tool របស់យើងជាដំបូងគាត់ថា SQL map .u u ហ្នឹងគឺ URL ហើយការ copy អញ្ចឹងខ្ញុំធ្វើការមើលទៅលើ parameter វាដែលមានចន្លោះប្រហោងអញ្ចឹងខ្ញុំប្រើបែបនេះដោយសារតែខ្ញុំខ្ជិលចុច auto enter សួរ yes no អីខ្ញុំខ្ជិលចុចដាក់ដក BAT ស្អីហ្នឹងទៅវា auto ហើយទីមកគៀបន្តិចធ្វើមើលនេះប៉ុណ្ណឹង enter មកវាធ្វើការទៅរាវ database យើងនេះវាទៅរាវ database នេះតោះអញ្ចឹងឃើញថាវាចេញមកទម្រង់បែបនេះគឺវា success ហើយរាវរកឃើញណារាវរកឃើញហើយតាមរយៈ parameter ID តាមរយៈ get method get។ អញ្ចឹងយើងទៅរកថាណា database យើងអញ្ចឹង database យើងដាក់ SQL map .u .dbs។ OK នេះគឺជា database គេ database របស់ website ហ្នឹងនេះ database របស់ website ហ្នឹងគឺឈ្មោះនេះឈ្មោះហ្នឹងឥឡូវយើងចង់ធ្វើការ check មើលថាតើ database ហ្នឹងមាន table គេខ្លះអញ្ចឹងទីមួយអ្នកទាំងអស់គ្នាធ្វើការមក SQL map .u ហើយ URL ហ្នឹងដដែលណាអូ BAT ស្អីឲ្យវា auto ណាកុំឲ្យយើងពិបាកអង្គុយចុច yes no អីយើងចង់ដឹងថានៅក្នុង database មួយហ្នឹងមាន table គេខ្លះអញ្ចឹងដកដក table ហើយបន្តមកទៀតដក d d database ហើយដាក់ឈ្មោះ database។ OK នេះ database ហ្នឹងគឺមាន table ចំនួន3គឺ work file ជាមួយនឹង user។ OK ហើយបន្តមកទៀតខ្ញុំចង់ check ថាតើនៅក្នុង file work អីនេះវាមានតម្លៃគេខ្លះអញ្ចឹងដាក់ថា SQL map .u ឥឡូវខ្ញុំយក link URL មិញសិនដល់ណានេះ bth។ OK ហើយបន្តមកទៀតយើងធ្វើការដាក់យើងដាំលើ database ដក dump ដាក់ database ហើយបន្តទៀតដកទៅកាន់ t t នេះគឺ table យើងគឺយើងចង់បាន file work។ OK តើ file work ទៅលើ database មួយណាអញ្ចឹង file work ទៅលើ database របស់វានេះនេះគឺជា table ហើយនេះគឺជា database។ OK អញ្ចឹងដក d my X H K Y X H D I T OK បាទអញ្ចឹងយើងអាចធ្វើការ hack យកនៅទិន្នន័យ database របស់គេបានណានេះជាទិន្នន័យគឺទិន្នន័យនៅក្នុង table file work គឺមានចំនួន158 entry នេះជា data មកទៀតអញ្ចឹងខ្ញុំឥឡូវចង់ check លើ user ម្ដងអញ្ចឹង check លើ user គឺเราហៅថា SQL map .u .bat ch OK បន្តមកទៀតយើងតាមទៅលើ user .dump តាមទៅលើ table .t table user ហើយបន្តមកទៀតយើងដកទៅលើ database យើង .d អញ្ចឹង database យើងឈ្មោះអីគេដាក់មក database យើង OK អញ្ចឹងវានឹងធ្វើការទៅទាញយកទិន្នន័យ user ដែលស្ថិតនៅក្នុង table មួយហ្នឹងនេះនេះទិន្នន័យរបស់ user នេះមាន admin ID មាន enable មាន add date មាន password តែ password នេះគេ encrypt ហើយ username គឺ master នេះ last name blank ហើយ first name ជា administrator ជាដើមអញ្ចឹងអានេះគឺជាវិធីដែលយើងអាចធ្វើការយកនៅតាមបែបរបស់គេបានណានៅក្នុងនេះ website នេះអញ្ចឹងដើម្បី check មើលទិន្នន័យដែលយើងបានធ្វើការយកកន្លងមកអញ្ចឹងយើងធ្វើការ select copy មកយើងចូលទៅបើកនៅ browser របស់យើងមួយមកខាងចូល OK អញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញទាំងអស់នេះអញ្ចឹងទីមួយគឺមាន section SQL ដែលយើងអាចធ្វើការ download ជាមួយនឹង SQL list OK មាន target តែ target យើងវាយបហាទៅចូលតាមរបៀបណាអញ្ចឹងកន្លែងចន្លោះប្រហោងវិញហើយបន្តមកទៀតគឺ log នេះគឺជា command log របស់យើងដែលយើងបានវាយប្រហារថាតើវា process គេខ្លះខ្លះ history log យើងហើយបន្តមកទៀតយើងមានទៅចំតាមនេះបានថាយើងវាយប្រហារទៅយើងពីតម្លៃបានគេខ្លះចឹងក្នុងនេះទាំងអស់ទាំងអស់គ្នាអាចការ save វាមកបើកមើលជាប្រភេទ file CSV ហ្នឹង file នេះរៀង file Excel ណា file Excel ចឹងនេះហ្នឹងវីដេអូអឺយក database របស់អ្នកជិតខាងយើងហ្នឹងមានតែប៉ុណ្ណឹងអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយហើយអរគុណច្រើនសម្រាប់ការទស្សនាបាយបាយ។